មាននីតិមួយបានដំណើរថាមានយាយធ្មប់ម្នាក់រស់នៅក្នុងព្រៃជ្រៅអស់កាលជាច្រើនឆ្នាំយាយធ្មប់ម្នាក់នេះជាធ្មប់ចិត្តល្អនិងបរិភោគតែផ្លែឈើប៉ុណ្ណោះថ្ងៃមួយយាយធ្មប់នោះកើតក្តីអផ្សុកយ៉ាងខ្លាំងក៏គិតថាយើងរស់នៅម្នាក់ឯងក្នុងព្រៃនេះអស់រយៈពេលជាយូរណាស់មកហើយបើសិនជាមានអ្នកណាម្នាក់មករស់នៅជាមួយយើងប្រហែលជាយើងមិនអផ្សុកបែបនេះទេតើយើងធ្វើយ៉ាងម៉េចទៅទើបរកអ្នកមកនៅជាមួយបានអូមែនហើយយើងគិតឃើញហើយពេលនោះយាយធ្មប់ក៏បានហោះទៅស្រះឈូកនិងជប់ផ្កាឈូកឲ្យคล้ายទៅជាស្រីក្រមុំដ៏ស្រស់ស្អាតម្នាក់មកនៅជាមួយយើងនឹងជប់ផ្កាឈូកសនេះឲ្យคล้ายជាមនុស្សស្រីដែលមានរូបសម្ផស្សស្រស់ស្អាតអស់ស្រីក្នុងលោកកាសូមឲ្យផ្កាឈូកនេះคล้ายទៅជាស្រីក្រមុំដ៏ស្រស់ស្អាតផងទៅចុះអូពិតជាស្រស់ស្អាតខ្លាំងណាស់ចាប់ពីពេលនេះទៅនាងគឺជាកូនស្រីរបស់យើងហើយដឹងទេចាអ្នកម៉ែតើយើងដាក់ឈ្មោះឲ្យកូនស្រីថាម៉េចទៅឲ្យវាសមនឹងរូបសម្រស់ដ៏ស្រស់ត្រកាលបែបនេះឈ្មោះអ្វីក៏បានដែរឲ្យតែអ្នកម៉ែយល់ថាស័ក្តិសមទៅចុះបើអញ្ចឹងម៉ែដាក់ឈ្មោះឲ្យកូនថាឈូកសទៅចុះចាំមិនដែរកូនព្រោះម៉ែបានជប់កូនចេញពីផ្កាឈូកសឈ្មោះនេះពិតជាស័ក្តិសមជាមួយកូនខ្លាំងណាស់ចាស់អ្នកម៉ែឈ្មោះនេះខ្ញុំពេញចិត្តណាស់អ្នកម៉ែទីនេះជាផ្ទះរបស់យើងនៅទីនេះកូនអាចទៅបានគ្រប់កន្លែងប៉ុន្តែមានកន្លែងមួយដែលកូនមិនអាចចេញចូលទៅបាននោះគឺបន្ទប់ដែលនៅខាងក្រោយនោះហេតុអីទៅអ្នកម៉ែនៅទីនោះតើមានអ្វីជាអាថ៌កំបាំងមែនទេអ្នកម៉ែធ្វើតាមតែម៉ែប្រាប់ទៅកូនឈូកសក្រោយឮម្ដាយប្រាប់បែបនេះហើយមិនដែលហ៊ានចូលទៅមើលបន្ទប់នោះទេព្រោះខ្លាចខុសបណ្ដាំឈូកសតែងតែបម្រើម្ដាយបានយ៉ាងល្អធ្វើឲ្យយាយធ្មប់សប្បាយចិត្តព្រោះមានកូនស្រីដែលចេះយល់ចិត្តអ្នកម៉ែអញ្ជើញពិសាផ្លែឈើសិនទៅដាក់នៅទីនឹងហើយកូនឈូកសកូនណែតាំងពីព្រឹកមកកូននៅជាមួយម៉ែតើកូនមានចង់បានអ្វីខ្លះដែរទេកូនអ្នកម៉ែតើខ្ញុំអាចសុំសួនផ្កាមួយបានទេអ្នកម៉ែព្រោះនៅទីនេះមានសត្វតែជាដើមឈើធំធំប៉ុន្តែមិនមានផ្កាសោះឡើយបានតើកូនម៉ែនឹងជប់សួនផ្កាដ៏ធំមួយឲ្យកូនណាកូនកូនអរគុណអ្នកម៉ែខ្លាំងណាស់យាយធ្មប់បានយកចង្កឹះវីតាមុនមកក្រវីចុះឡើងក៏លេចរូបរាងសួនផ្កាមួយយ៉ាងស្រស់ស្អាតចម្រុះទៅដោយផ្កាគ្រប់ប្រភេទគ្រប់ពណ៌ថែមទាំងមានមេអំបៅជាច្រើនមកចោមរោមផ្កានោះឈូកសឃើញហើយពិតជារំភើបចិត្តខ្លាំងណាស់ព្រោះទីនោះមើលទៅហាក់ដូចជាឋានសួគ៌គាលីអូស្អាតណាស់អ្នកម៉ែស្អាតណាស់ឲ្យតែកូនចង់បានម៉ែព្រមឲ្យកូនបានទាំងអស់ម៉ែសុំតែម្យ៉ាងទេគឺកូនកុំចូលទៅក្នុងបន្ទប់នៅខាងក្រោយនោះជាដាច់ខាតឮទេចាស់អ្នកម៉ែតែនៅក្នុងបន្ទប់នោះមានអ្វីទៅហេតុអីបានជាអ្នកម៉ែហាមមិនឲ្យខ្ញុំចូលទៅបែបនេះឈូកសចេះតែមិនអស់ចិត្តសោះពីរឿងដែលម្ដាយហាមមិនឲ្យចូលទៅក្នុងបន្ទប់ខាងក្រោយនោះមិនដឹងថាតើមានអ្វីដែលជាអាចកំបាំងនៅទីនោះថ្ងៃមួយឆ្លៀតពេលដែលយាយធ្មប់មិននៅឈូកសបានលួចចូលទៅមើលក្នុងបន្ទប់នោះកូនឈូកសថ្ងៃនេះម៉ែត្រូវចេញទៅខាងក្រៅកូនត្រូវនៅមើលផ្ទះនិងហាមដាច់ខាតមិនត្រូវចូលទៅក្នុងបន្ទប់ដែលនៅខាងក្រោយនោះឡើយណាចាស់អ្នកម៉ែពេលនេះអ្នកម៉ែមិននៅទេតែខ្ញុំត្រូវតែដឹងឲ្យបានថានៅក្នុងបន្ទប់នោះមានអ្វីទៅ
ហេតុអីបានជាតែម៉ែហាមនោះហាមមិនឲ្យទៅបែបនេះ ឈូកសសម្រេចថាបើកទ្វារបន្ទប់នោះមើលនៅពេលដែលបើកទ្វារបន្ទប់នោះភ្លាមស្រាប់តែមានរឿងមួយកើតឡើង តានោះជាសភៅអ្វីទៅហេតុអីបានជាម៉ែទុកខ្ពស់ជាងគេម្លេះ ឈូកសបានទាញកៅអីដែលនៅក្បែរនោះឈោងយកសៀវភៅនោះរួចបើកមើលគ្រាន់តែបើកសៀវភៅនោះភ្លាមស្រាប់តែរឿងចម្លែកមួយបានកើតឡើង ហេតុអីបានជាស្បែកខ្ញុំប្រែទៅជាជ្រាបជ្រួញយ៉ាងនេះតើមានរឿងអីទៅទេខ្ញុំមិនចង់ចាស់ទេម៉ែជួយកូនផងម៉ែជួយកូនផងម៉ែអើយជួយកូនផង យាយធ្មប់ក្រោយឮសំឡេងកូនស្រែកហៅបែបនេះក៏ហោះមកផ្ទះវិញយ៉ាងប្រញាប់បំផុត ហាសំឡេងឈូកសហៅឲ្យជួយតើមានរឿងអីចេះឈូកសកូនមានរឿងអីទៅកូនអ្នកម៉ែកូនមិនដឹងថាហេតុអីបានជាស្បែកកូនប្រែទៅជាជ្រាវជ្រួញបែបនេះចឹងទេអ្នកម៉ែហើយនេះកូនមានទៅបន្ទប់ដែលម៉ែហាមឃាត់នោះទេអ្នកម៉ែឲ្យកូនសំទោសផងកូនពិតជាបានលបចូលទៅបន្ទប់នោះមែនពេលនោះកូនបានឃើញសភៅមួយក្បាលនៅលើធ្នើខ្ពស់ជាងគេហើយកូនក៏យកសភៅនោះមកបាក់មើលស្រាប់តែពេលនោះស្បែករបស់កូនក៏ប្រែទៅជាបែបនេះទៅវិញហើយម៉ែបានប្រាប់កូនហើយថាមិនឲ្យកូនចូលទៅក្នុងបន្ទប់នោះទេសៀវភៅនោះគឺជាសៀវភៅបណ្ដាសាធ្មប់បើមានអ្នកណាម្នាក់យកសៀវភៅនោះទៅបើកមើលនឹងคล้ายជាមនុស្សចាស់ភ្លាមមួយរំពេចតែនៅរៀងរាល់ថ្ងៃពេញបរមីនឹងប្រែរូបរាងមកដូចដើមវិញអ្នកម៉ែតើត្រូវធ្វើយ៉ាងម៉េចទៅទើបកូនប្រែមកដូចធម្មតាវិញអ្នកម៉ែកូនមិនចង់ខ្លាចជាបែបនេះទេមានគឺតលតរកបរោះម្នាក់មានចិត្តស្មោះនិងជាគូព្រេងរបស់កូនមកថើបកូននោះទើបកូនប្រែមកជាមនុស្សធម្មតាវិញតើបរោះនោះណៃណាទៅម្នាក់នោះគេមិននឹងមកស្រឡាញ់កូនទៅអ្នកម៉ែបើកូនមានរូបរាងបែបនេះនោះរឿងនេះត្រូវពឹងលើកបុណ្យវាសនារបស់កូនហើយកូនត្រូវទៅតាមរកបរោះម្នាក់នោះណាកូនអ្នកម៉ែមានន័យថាកូនត្រូវបែកពីអ្នកម៉ែមែនទេមែនហើយកូននេះជាបណ្ដាសាធ្មប់កូនត្រូវតែធ្វើបែបនេះអ្នកម៉ែកូនសន្យាថានៅពេលដែលកូនរកបរោះដែលស្រឡាញ់កូនពិតប្រាកដបានហើយនោះកូននឹងវិលត្រឡប់មករកអ្នកម៉ែវិញជាមិនខានទៅចោះកូនម៉ែជូនពរឲ្យកូនរកឃើញមនុស្សដែលកូនស្រឡាញ់ហើយគេក៏ស្រឡាញ់កូនវិញដូចគ្នាណាកូនចាអ្នកម៉ែជួយផងជួយខ្ញុំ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 ផងដូចជាឮសំឡេងអ្នកណាហៅឲ្យជួយជួយផងជួយខ្ញុំផងជួយខ្ញុំផងមានមនុស្សលងទឹកនាងខ្ញុំចុះទៅជួយហើយនាងយ៉ាងម៉េចហើយនាងខ្ញុំយល់សុបិនតានាងម្នាក់នោះជានរណាទៅយើងដូចជាមិនដែលឃើញសោះសម្រស់នាងពិតជាស្អាតខ្លាំងណាស់ថ្លែងពីឈូកសឯនេះវិញក្រោយចាក់ចេញពីផ្ទះនាងបានធ្វើដំណើរកាត់ភ្នំកាត់ព្រៃព្រឹក្សារហូតទៅដល់ភូមិមួយដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់អង្គក្សត្រាព្រះនាមព្រះអង្គក្រឹស្ណាពេលទៅដល់ស្រុកភូមិនោះគ្មាននរណាម្នាក់ដឹងថាឈូកសគឺជាស្រីក្រមុំនោះឡើយអ្នកទាំងអស់គ្នាគិតថានាងគឺជាយាយធ្មប់ម្នាក់ប៉ុណ្ណោះអត់ទៅផងបងស្រីតាភូមិនេះគេហៅថាភូមិអ្វីដែរទៅបងណែអ៊ំស្រីមិនក៏ហៅខ្ញុំថាបងអញ្ចឹងខ្ញុំមើលទៅអ៊ំអាយុច្រើនជាងខ្ញុំឆ្ងាយណាស់មិនសមហៅខ្ញុំថាជាបងស្រីបែបនេះទេឈូកសឮបែបនេះហើយក៏ភ្ញាក់ព្រឺត
ព្រោះភ្លេចថាពេលនេះសម្រស់ខ្លួនគឺមិនស្អាតដូចមុន អូខ្ញុំច្រឡំទេខ្ញុំចង់សួរក្មួយថាតាទីនេះគេហៅថាភូមិអ្វីដែរទៅក្មួយអូទីនេះគេហៅថាភូមិសុកសានស្ថិតក្រោមការគ្រប់គ្រងពីព្រះមហាក្សត្រព្រះនាមថាគ្រឹស្ណាអូអរគុណហើយក្មួយតែយើងត្រូវទៅណាទៀតទៅបើនៅទីនេះយើងមិនស្គាល់អ្នកណាម្នាក់ឡើយ ព្រះអង្គគ្រឹស្ណាយាងមកដល់ តានេះជាព្រះអង្គម្ចាស់គ្រឹស្ណានោះ ថ្ងៃនេះយើងនឹងសាកល្បងចិត្តអ្នកនៅទីនេះម្ដងតើពួកគេមានទឹកចិត្តស្មោះត្រង់ចំពោះយើងដែរទីប្រសិនបើមាននរណាម្នាក់រើសបានកញ្ចប់មាសយើងហើយព្រមប្រគល់កញ្ចប់មាសនោះមកឲ្យយើងវិញយើងនឹងយកគេចូលក្នុងព្រះរាជវាំងពេលនោះព្រះអង្គគ្រឹស្ណាក៏ធ្វើជាជ្រោះកញ្ចប់មាសនៅគៀនដើមឈើមួយនៅក្នុងកញ្ចប់មាសនោះព្រះអង្គក៏បានសរសេរអក្សរដាក់នៅក្នុងនោះថាបើនរណាម្នាក់រើសបានកញ្ចប់មាសនេះត្រូវយកទៅកាន់ព្រះបរមរាជវាំងភ្លាមពេលក្បួនដង្ហែព្រះអង្គគ្រឹស្ណាទៅបាត់គ្រប់គ្នាបានរំសាយទៅផ្ទះរៀងៗខ្លួនចំណែកឈូកសព្រោះតែគ្មានផ្ទះនឹងគេក៏ទៅជ្រកនៅក្រោមដើមឈើហើយក៏បានឃើញកញ្ចប់មាសនោះ មានតែទីនេះទេមើលទៅដែលអាចឲ្យយើងជ្រកកោនបានអេជាកញ្ចក់ស្អីអញ្ចេះហាមាសអូយ បើមាននរណាម្នាក់រើសបានកញ្ចប់មាសនេះសូមយកមកប្រគល់ឲ្យយើងនៅព្រះបរមរាជវាំងឃើញសម្បត្តិភ្លាមឈូកសប្រញាប់ដើរទៅកាន់ព្រះបរមរាជវាំងដើម្បីយកមាសនេះទៅប្រគល់ឲ្យព្រះអង្គវិញអ៊ំស្រីតើអ៊ំស្រីគឺជាអ្នកដែលរើសបានកញ្ចប់មាសនោះមែនទេ ព្រះបរព្រះអង្គខ្ញុំម្ចាស់គឺជាអ្នករើបានកញ្ចប់មាសនេះហើយក៏ឃើញមានសម្បត្តិមួយនៅក្នុងកញ្ចប់នេះសរសេរថាបើអ្នកណាម្នាក់រើបានកញ្ចប់មាសនេះសូមយកមកប្រគល់នៅព្រះបរមរាជវាំងទើបខ្ញុំម្ចាស់យកមកប្រគល់ជូនវិញព្រះបរម្ចាស់ យើងឃើញថាអ្នកពិតជាមានចិត្តស្មោះត្រង់មែនកញ្ចប់មាសនេះយើងគ្រាន់តែចង់ដឹងថាតើនរណាម្នាក់ទៅដែលមានទឹកចិត្តមិនលោភលន់ហើយព្រមប្រគល់កញ្ចប់មាសនេះមកឲ្យយើងវិញពេលនេះយើងរកបានហើយ ព្រះបរព្រះអង្គកញ្ចប់មាសនេះខ្ញុំម្ចាស់បានប្រគល់ជូនព្រះអង្គវិញហើយដូច្នេះតើខ្ញុំម្ចាស់អាចត្រឡប់ទៅវិញបានទេព្រះបរម្ចាស់ កុំទាន់ទៅណាយើងចង់ដឹងថាតើអ្នកជានរណាហើយរស់នៅជាមួយអ្នកណាខ្លះ ព្រះបរព្រះអង្គខ្ញុំម្ចាស់មានឈ្មោះថាឈូកសគឺជាអ្នកដំណើរមកឆ្ងាយទេមកដល់ទីនេះគឺខ្ញុំម្ចាស់គ្មានញាតិសន្តានទេព្រះបរម្ចាស់ ចុះបើសិនជាយើងព្រះរាជទានឲ្យអ្នកនៅក្នុងវាំងនេះតើអ្នកគិតយ៉ាងម៉េចដែរ ជាគុណបំណាច់ដ៏ធំវិសេសវិសាលណាស់ព្រះអង្គម្ចាស់ ចាប់ពីពេលនោះមកឈូកសក៏មករស់នៅក្នុងព្រះបរមរាជវាំងនិងធ្វើជាភីលៀងជំនិតរបស់ព្រះអង្គគ្រឹស្ណាផ្ទាល់តែម្ដងព្រោះព្រះអង្គគិតថាឈូកសគឺជាមនុស្សស្មោះត្រង់ ព្រះអង្គសោយផ្លែឈើសិនទៅព្រះបរម្ចាស់ ទុកនៅទីនេះចុះថ្មនេះហើយអ្នកមិនទាន់សម្រាកទីមែនទី នៅទេព្រះអង្គខ្ញុំម្ចាស់អ្នកមិនទាន់ងងុយទេរងចាំឲ្យព្រះអង្គផ្ទុំលក់ជាមុនសិនព្រះបរ ខ្ញុំមើលទៅអ្នកដូចជាមាននិស្ស័យណាស់មិនដឹងថាហេតុអីបានជាខ្ញុំចូលចិត្តរឹកពីអ្នកខ្លាំងម្ល៉េះ អូជាកិត្តិយសខ្ញុំម្ចាស់ណាស់ព្រះបរម្ចាស់ បានហើយយើងផ្ទុំហើយអ្នកឆាប់សម្រាកដែរចុះ ព្រះបរព្រះអង្គ បន្ទាប់ពីព្រះអង្គគ្រឹស្ណាផ្ទុំលក់ទៅឈូកសក៏តម្រិតខ្លួនលក់នៅក្បែរនោះដែរយប់នេះព្រះច័ន្ទរះមូលក្រឡង់ស្អាតណាស់ព្រោះជាថ្ងៃពេញបរមីតាមបណ្ដាសាថ្មប់
ឲ្យទៅដល់ថ្ងៃពេញបរមីឈូកសនឹងប្រែរូបរាងទៅជាស្រស់ស្អាតឡើងវិញចំណែកព្រះអង្គមិនដឹងជាយ៉ាងម៉េចដល់វេលាកណ្ដាលយប់ក៏ភ្ញាក់ផ្ទុំលែងលក់ហើយក៏តតមើលឈូកសដែលកំពុងតែសម្រាកនៅក្បែរនោះកំពុងតែតតស្រាប់តែឈូកសប្រែខ្លួនពីចាស់ទៅជាក្មេងយ៉ាងស្រស់ស្អាតធ្វើឲ្យព្រះអង្គក្រឹស្នាឃើញច្បាស់នឹងព្រះនេត្រហាហេតុអីបានជាអ្នកឈូកសប្រែទៅជាស្រីស្អាតបែបនេះទៅវិញតើមានរឿងអីទៅតើពិតជាមានអភូតហេតុចម្លែកបែបនេះមែនទេមុខនាងដូចជាប្រហែលអូមែនហើយគឺជានារីដែលនៅក្នុងសុបិនយើងនោះតាព្រោះតែចង់ដឹងពីមូលហេតុទើបដាច់ចិត្តដាស់ឈូកសឲ្យងើបឡើងដើម្បីចង់ដឹងថាហេតុអីបានជានាងប្រែជាបែបនេះឈូកសព្រះអង្គតើព្រះអង្គមានអ្វីចង់ឲ្យខ្ញុំម្ចាស់បម្រើទេព្រះប៉ម្ចាស់ព្រះអង្គក្រឹស្នាក្រោយឃើញរូបសម្រស់ដ៏ស្រស់ស្អាតបែបនេះគិតតែពីសម្លឹងភ្លឹកមិនឆ្លើយតបនឹងឈូកសឡើយព្រះអង្គអូព្រះអង្គហេតុអីព្រះអង្គតតខ្ញុំម្ចាស់បែបនេះព្រះប៉តើព្រះអង្គមិនស្រួលខ្លួនទេអូមិនមែនទេនាងមកឆ្លុកកញ្ចក់នេះបន្តិចទៅមើលព្រះអង្គខ្ញុំម្ចាស់ព្រះអង្គសូមព្រះជាទានទោសឲ្យខ្ញុំម្ចាស់ផងក្រាបទូលឈូកសតាមពិតមានរឿងអីទៅហេតុអីក៏នាងប្រែរូបរាងបែបនេះបាទខ្ញុំម្ចាស់ទូលព្រះអង្គតើព្រះអង្គនឹងជឿខ្ញុំម្ចាស់ដែរទេព្រះប៉ម្ចាស់និយាយមកចុះយើងចង់ដឹងថាតើមានរឿងអីកើតឡើងលើនាងគឺខ្ញុំម្ចាស់តើបតែមានអាយុ18ឆ្នាំតែប៉ុណ្ណោះព្រោះតែត្រូវបណ្ដាសាតើបធ្វើឲ្យខ្ញុំម្ចាស់ខ្លាចទៅជាមនុស្សចាស់ស្បែកជ្រាវជ្រួញបែបនេះប៉ុន្តែរាល់ថ្ងៃនៅថ្ងៃពេញបរមីខ្ញុំម្ចាស់នឹងប្រែមកជារូបរាងធម្មតាបែបនេះព្រះប៉ម្ចាស់តើនឹងមានវិធីណាដែលធ្វើឲ្យរូបរាងនាងនៅរក្សាស្អាតបែបនេះវិញរហូតដែរទេមានគឺតើតែខ្ញុំម្ចាស់បានជួបជាមួយនឹងបរិសដែលមានចិត្តស្មោះត្រង់និងជាគូព្រេងនឹងគ្នាហើយគេមកថាខ្ញុំម្ចាស់នោះទៅសម្រាប់ខ្ញុំម្ចាស់ប្រែខ្លាចជាកំមុំវិញធម្មតាព្រះអង្គចុះពេលនេះតើនាងរកបានហើយឬនៅទេព្រះអង្គខ្ញុំម្ចាស់គ្មានសង្ឃឹមថានឹងអាចរកឃើញបរិសម្នាក់នោះទេព្រោះរូបរាងខ្ញុំម្ចាស់មានសភាពជ្រាវជ្រួញហើយចាស់បែបនេះទៀតតែនឹងមានបរិសណាមកស្រឡាញ់ខ្ញុំម្ចាស់ទៅព្រះប៉ម្ចាស់ឈូកសហេតុអីយើងមានចិត្តអាណិតនាងខ្លាំងម្ល៉េះហើយហេតុអីបានជានាងតែងតែមកនៅក្នុងសុបិនយើងបែបនេះទាំងព្រះអង្គនិងឈូកសនិយាយគ្នារហូតដល់ភ្លឺគ្រាន់តែពន្លឺព្រះអាទិត្យរះឡើងភ្លាមឈូកសប្រែរូបរាងជាមនុស្សចាស់វិញមួយរំពេចពេលនេះនាងប្រែរូបរាងជាមនុស្សចាស់វិញហើយឈូកសព្រះប៉ព្រះអង្គខ្ញុំម្ចាស់បានដឹងជាមុនរួចទៅហើយព្រះប៉ពីមួយថ្ងៃទៅមួយថ្ងៃព្រះអង្គក្រឹស្នាកាន់តែអាណិតឈូកសឡើងធ្វើឲ្យព្រះអង្គអាចដឹងថាព្រះអង្គពិតជាបានសពព្រះハរតីលើឈូកសទៅហើយនៅយប់មួយពេលឈូកសយកផ្លែឈើទៅថ្វាយព្រះអង្គក្រឹស្នាព្រះអង្គក៏និយាយត្រង់ជាមួយឈូកសយើងដឹងថាពេលនេះនាងកំពុងតែស្វែងរកអ្នកដែលមានចិត្តស្មោះនិងជាគូព្រេងរបស់នាងដើម្បីធ្វើឲ្យសម្រស់នាងបានប្រែដូចដើមវិញប៉ុន្តែយើងថាបើនាងធ្វើបែបនេះមិនងាយនឹងរកឃើញទេខ្ញុំម្ចាស់ក៏មិនដឹងដែរព្រះអង្គរឿងនេះមិនមែនជារឿងងាយឡើយខ្ញុំម្ចាស់ធ្វើចិត្តបានហើយព្រះប៉ចុះបើយើងនិយាយប៉ុណ្ណេះព្រះអង្គក្រឹស្នាក៏អោបថើបឈូកស
ដោយក្តីស្រឡាញ់ពេញចិត្តពេញបេះដូងភ្លាមនោះឈូកសក៏ប្រែជាមានសម្រស់ស្រស់ស្អាតឡើងវិញធ្វើឲ្យព្រះអង្គសពព្រះハរតីបំផុត ឈូកសមើលចុះនាងប្រែជាមានរូបរាងស្អាតវិញហើយ ប៉ុន្មានទេព្រះអង្គ មែនហើយនាងមកឆ្លុះកញ្ចក់មើលទៅ មិនហើយព្រះអង្គពេលនេះខ្ញុំម្ចាស់មានរូបរាងដូចដើមវិញហើយខ្ញុំម្ចាស់សប្បាយចិត្តខ្លាំងណាស់ បើអញ្ចឹងមានន័យថាយើងគឺជាគូព្រេងនឹងនាងហើយត្រូវទី ប៉ុន្តែព្រះអង្គខ្ញុំម្ចាស់មិនហ៊ានថ្លើមធំទេព្រះប៉ម្ចាស់ ឈូកសពេលនេះយើងចង់ឲ្យនាងដឹងពីទឹកប្រតិយរបស់យើងចំពោះនាងតាមពិតទៅយើងតាមរកនាងជាយូរមកហើយព្រោះនាងគឺជានារីក្នុងសុបិនយើងពេលនេះយើងបានជួបនាងហើយយើងនឹងមិនឲ្យនាងទៅណាឆ្ងាយពីយើងទៀតទេ តែខ្ញុំម្ចាស់ នៅស្ទាក់ស្ទើរអីទៀតមែនទេ ខ្ញុំម្ចាស់នៅមានម៉ែនៅចាំនៅឯផ្ទះខ្ញុំម្ចាស់ចង់ទៅជួបម៉ែណាព្រះពរដើម្បីឲ្យម៉ែបានដឹងថាពេលនេះកូនស្រីរបស់គាត់បានរកឃើញបរិះដែលមានចិត្តស្មោះនិងជាគូព្រេងហើយ បានយើងនឹងធ្វើតាមនាងចុះ ប៉ុន្តែខ្ញុំម្ចាស់មានរឿងមួយទៀតចង់ទូលព្រះអង្គ មានរឿងអីនិយាយមកចុះ ម្ដាយខ្ញុំម្ចាស់គឺជាថ្មព្រះប៉ម្ចាស់ ធ្មប់ឯ មិនហើយព្រះអង្គប៉ុន្តែព្រះអង្គកុំខ្លាចអីព្រោះម៉ែខ្ញុំម្ចាស់គាត់ចិត្តល្អទេ បើម្ដាយនាងគឺជាធ្មប់ចុះនាង ខ្ញុំម្ចាស់ត្រូវបានអ្នកម៉ែជប់ចេញពីផ្កាឈូកសមកធ្វើជាកូនទើបអ្នកម៉ែដាក់ឈ្មោះឲ្យថាផ្កាឈូកសទៅព្រះប៉ម្ចាស់ យើងយល់ហើយឈូកសនេះប្រហែលជាព្រំលិខិតឲ្យពួកយើងមកជួបគ្នាហើយយើងគួរតែអរគុណដល់អ្នកម៉ែធ្មប់ដែលបានធ្វើឲ្យយើងទាំងពីរនាក់បានជួបគ្នាបែបនេះ អ្នកម៉ែពេលនេះខ្ញុំប្រែជារូបរាងស្រស់ស្អាតវិញហើយអ្នកម៉ែអូឈូកសកូនស្រីម៉ែម៉ែពិតជាសប្បាយចិត្តខ្លាំងណាស់ដែលកូនអាចរកឃើញបរិះស្មោះចំពោះកូននិងអាចដោះបណ្ដាសាថ្មប់បានចាស់អ្នកម៉ែហើយបរិះម្នាក់នោះគឺជាព្រះអង្គម្ចាស់គ្រឹស្ណានេះហើយអ្នកម៉ែហាព្រះអង្គម្ចាស់គ្រឹស្ណាហ៎ព្រះអង្គម្ចាស់សូមឲ្យព្រះអង្គម្ចាស់ជួយមើលថែឈូកសកូនស្រីរបស់ខ្ញុំម្ចាស់ផង កុំបារម្ភអីអ្នកម៉ែខ្ញុំនឹងមើលថែឈូកសឲ្យបានល្អបំផុត អ្នកម៉ែកូនម៉ាន់នេះគឺព្រោះតែចង់យកអ្នកម៉ែទៅនៅក្នុងវាំងជាមួយកូនដែរណាអ្នកម៉ែណាអើយម៉ែមិនទៅទេកូនក៏ដឹងថាម៉ែនេះគឺជាមេធ្មប់ចង់ហោះទៅណាក៏បាន មើលចុះម៉ែសប្បាយចិត្តយ៉ាងណានោះម៉ែមិនអាចទៅចោលទីនេះបានទេ តែម៉ែជូនពរកូនរស់នៅជុំគ្នាប្រកបដោយសុភមង្គលណាកូន អ្នកម៉ែកូនពិតជាមិនដាច់ចិត្តពីអ្នកម៉ែទេប៉ុន្តែកូនក៏មិនចង់បង្ខំអ្នកម៉ែដែរសូមអ្នកម៉ែថែសុខភាពផងណាអ្នកម៉ែណាទៅចុះកូនម៉ែមិនអីទេ ចាប់តាំងពីពេលនោះមកឈូកសក៏បានទៅរួមរស់ជាមួយព្រះអង្គនៅឯព្រះបរមរាជវាំងចំណែកយាយធ្មប់មិនទៅណាទាំងអស់សុខចិត្តរស់នៅក្នុងព្រៃតែម្នាក់ឯងរហូតដល់ថ្ងៃស្លាប់